ចាជំរាបសួរចាជំរាបសួរជំរាបសួរទាំងអស់គ្នាបាទអង្គរតាក់ស៊ីចាជំរាបសួរចាជំរាបសួរខ្ញុំចាំសូមឲ្យមានអ្នកចូលរួមបានច្រើនបន្តិចទៀតខ្ញុំនឹងចាប់ផ្ដើមចាស្ដាប់សំឡេងខ្ញុំបានច្បាស់ទេចាជំរាបសួរមនីការសួស្ដីចាពីហ្វីលីពីនអរគុណជំរាបសួរក្មួយBonjour. បាទពីអឺរ៉ុបហើយពីបារាំងហើយមកទៅបាទជា Bonjour ជំរាបសួរដល់ក្មួយនៅថៃជំរាបសួរក្មួយ Photograph ចាច្បាស់អរគុណច្រើនជំរាបសួរក្មួយក្មួយជំរាបសួរកាប់កាប់ចាអរគុណក្មួយអរគុណណាស់បានប្រាប់មិញថាច្បាស់ហើយចាសួស្តីចាពីអូស្ត្រាលីអរគុណចាអូស្ត្រាលីស្មើនឹងម៉ោង9យប់ហើយចាអរគុណសុវណ្ណអរគុណភិរមសែនភិរមជំរាបសួរអ្នកមីងសុខសប្បាយថ្ងៃនេះសុខក៏មិនសុខសប្បាយក៏មិនសប្បាយដែរចាអរគុណណាស់ដែលថាលឺច្បាស់ហើយវាសនាអូពីកាលីហ្វ័រញ៉ាលីចាន់ស្មើនឹងវ៉ៃវ៉ៃដូណិតទៀតហើយហ្នឹងចាអរគុណចន្ទធឿនដែលថាមីងលឺសូច្បាស់ហើយហើយរូបភាពក៏ច្បាស់ដែរជំរាបសួរសខនជំរាបសួរអ្នកទាំងអស់គ្នាតែបាន100ខ្ញុំចាប់ផ្ដើមឲ្យកុំឲ្យយូរពីព្រោះតែប្រធានបទនៅថ្ងៃនេះគឺប្រធានបទដ៏សំខាន់ចាដូចបងប្អូនបងប្អូនពុកពួយបានឃើញហើយយើងនៅនិយាយអំពីប្រលឹងអ្នកស្នេហាជាតិជំរាបសួរលីចាន់សួស្តីផលីចាជំរាបសួរសម្បត្តិសម្បត្តិចាជំរាបសួរបណ្ឌីនៅប្រទេសកូរ៉េជំរាបសួរហេងហេងជំរាបសួរក្មួយយូរ៉ាជំរាបសួរសួស្តីដល់ក្មួយទាំងអស់គ្នាខួយភាកច្រើនសិតតែក្មួយខ្ញុំពីព្រោះស្មាននេះហើយពេលនេះប្រហែលជាអ្នកដែលកំពុងតែធ្វើការងារមិនទាន់បានចូលមកដល់ផ្ទះទេហើយនឹងអ្នកដែលកំពុងតែរោគទទួលទានក៏ទើបតែចូលមកផ្ទះដែរដូច្នេះឃើញមានយុវជនច្រើនកំពុងតែចូលរួមហើយចាបាន100នាក់ហើយដោយសារពេលវេលាខ្លីនៅថ្ងៃនេះហើយប្រធានបទសំខាន់អរគុណដល់អ្នកដែលនៅប្រទេសថៃប្រទេសអូស្ត្រាលីនៅអឺរ៉ុបនៅកាលីហ្វ័រញ៉ាប្រទេសសហរដ្ឋអាមេរិកដែលបានចូលរួមមកពេលនេះ
ដូចដែលបានឃើញនៅក្នុងរបៀបវិរៈគឺយើងនឹងនិយាយអំពីប្រលឹងអ្នកស្នេហាជាតិជុំសិទ្ធីអូសុខសប្បាយក្មួយប៉ៃលិនចាយើងនៅនិយាយអំពីខេត្តដែលនៅជាប់ប៉ៃលិនហើយធ្លាប់ជាប៉ៃលិនទីខេត្តនឹងដែរគឺខេត្តបាត់ដំបងយើងក្មួយបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានអារម្មណ៍ក្តុកក្តួលខ្ញុំមានចិត្តมันសบายទោះតែសោះដោយសារតាំងពីព្រឹកមិញពាក់កណ្ដាលអាត្រៀតមកប្រហែលមក 2:40 នាទីព្រឹកមិញនេះគឺលោកអ៊ំងេតងោងេតងូនបានទទួលមរណភាពបានចាក់ចេញពីលោកយើងទៅផុតទៅហើយតើលោកអ៊ំងេតងូនជាអ្នកណាលោកអ៊ំងេតងូនជាប៉ិតចាស់ប្រតិចារមួយរូបដ៏ឆ្នើមបំផុតនៅក្នុងចំណោមចាស់ប្រតិចារដ៏ច្រើនដែលបានបង្ហាញផ្លូវណែនាំផ្លូវរក្សាផ្លូវការពារផ្លូវជាអ្នកស្នេហាជាតិផ្លូវនោះរយគឺផ្លូវតែមួយសម្រាប់ប្រជាជាតិយើងឆ្ពោះទៅការសេមសានលោកអ៊ំងេតខូនងេតងូនបានធ្វើដំណើរជាមួយយើងជាមួយជាពិសេសជាមួយលោកប្រធានសមរង្ស៊ីតាំងពីលោកប្រធានសមរង្ស៊ីចាប់ផ្ដើមធ្វើចូលក្នុងបង្កើតជាគណៈបកជាតិខ្មែរលោកអ៊ំងេតងូនបានចាប់ផ្ដើមនៅខេត្តបាត់ដំបងជាមួយនឹងចាត់ប្រធានាមួយចំនួនទៀតដូចជាលោកអ៊ំត្រឿងពលៈក៏បានមរណភាពដែរហើយបង្ហាញឲ្យឃើញថាអ្នកស្នេហាជាតិគាត់អាយុច្រើនណាស់លោកអ៊ំងេតងូនគឺអាចបានអាយុ79ឆ្នាំប្រឹកមិញលោកបានចាក់ផុតពីយើងទៅហើយក៏ប៉ុន្តែយើងជាអ្នកស្នេហាជាតិដោយលោកអ៊ំដែលបានលោកអ៊ំណែនាំយើងនៅខេត្តបាត់ដំបងខ្ញុំមានកិត្តិយសដ៏ខ្ពង់ខ្ពស់ដែលបានទៅចូលរួមជាមួយនឹងគណៈបកសំរងស៊ីនៅខេត្តបាត់ដំបងរហូតដល់គណៈបកសំរងស៊ីភ្ជាប់ជាមួយគណៈបកសិទ្ធិមនុស្សក្លាយទៅជាគណៈបកសង្គ្រោះជាតិការក្នុងនាមខ្ញុំជាអ្នកដឹកនាំជាអ្នកតំណាងនៃគណៈបកសង្គ្រោះជាតិមួយរូបនៅខេត្តបាត់ដំបងខ្ញុំមានភ័ព្វវាសនាខ្ញុំមានកិត្តិយសខ្ញុំមានឱកាសក្នុងការបានជួបឆ្លងឆ្លើយជាមួយនឹងលោកអ៊ំចាត់ប្រតិជាទាំងលោកអ៊ំត្រឿងពលៈទាំងលោកអ៊ំងេតងូនដែលបានទទួលមរណភាពយុគមិញព្រឹកមិញនេះលោកអ៊ំទាំងពីរលោកអ៊ំជាអ្នកស្នេហាជាតិហើយលោកអ៊ំស្គាល់ខេត្តបាត់ដំបងច្បាស់ណាស់ហើយជាពិសេសលោកអ៊ំជាអ្នកស្នេហាជាតិដែលចង់ឃើញមិនត្រឹមតែឲ្យឃើញកັບខេត្តបាត់ដំបងរក្សានៅទ្រព្យសម្បត្តិធនធានធម្មជាតិបព៌ធរខេត្តបាត់ដំបងទេប្រពៃណីខេត្តបាត់ដំបងទេតែសម្រាប់ជាតិទាំងមូលជាមួយគ្នានេះដែរជាមួយនឹងលោកអ៊ំចាក់ប្រតិចារដែលបានចាក់ផុតទៅហើយក៏នៅសល់បងលោកអ៊ំលោកតាបងប្អូនមួយចំនួនធំទៀតដែលបាន
ចាប់ផ្ដើមជាមួយលោកប្រធានសំណាងស៊ីរហូតដល់បានចូលរួមដល់ពេលយើងជាគណៈបក្សសង្គ្រោះជាតិក៏នៅតែផ្ដល់នៅអូវាទដល់ថ្លៃថ្លាជូនទៅដល់លោកប្រធានកឹមសុខាក្នុងនាមលោកអ៊ំលោកតាលោកយាយទាំងអស់ជាចាស់ប្រធានចាបានណែនាំឲ្យយើងឆ្លល់ថាអ្វីទៅប្រលឹងជាតិអ្វីប្រលឹងជាតិមានន័យថាពរដ្ឋគោរពពរដ្ឋយើងសិទ្ធពរដ្ឋយើងប្រលឹងជាតិគឺធនធានធម្មជាតិតាំងពីនៅភូមិនេះមួយនេះមួយតាំងនៅសហគមន៍នេះមួយនេះមួយរហូតដល់ខេត្តពេលនេះខ្ញុំថ្ងៃនេះខ្ញុំនិយាយអំពីខេត្តបាត់ដំបងលោកប្រលឹងជាតិគឺមានន័យថាសាសនាយើងបព្វធម៌ប្រពៃណីយើងសំខាន់ទឹកដីយើងទឹកដីខេត្តបាត់ដំបងយើងជើងទោះបីជាយើងខេត្តបាត់ដំបងយើងនឹងហើយភ្ជាប់នៅជាមួយនឹងប្រទេសថៃយើងក៏មានការបាត់បង់នៅទឹកដីមួយចំនួនដែរពីសម័យយូរណាស់មកហើយហើយនៅពេលនេះពេលបើសិនជាយើងមិនរក្សាអ្វីដែលជាធនធានប្រទ្រព្យសម្បត្តិអរិយធម៌វប្បធម៌ប្រទេសជាតិយើងទេអ្នកចិត្តខាងគេនឹងជាពីនឬមួយក៏គេមិនអោយតម្លៃដល់យើងអញ្ចឹងហើយបានជាយើងថ្ងៃនេះយើងនៅយើងមានក្នុងនាមជាអ្នកចូលរួមជាមួយនឹងគណៈបកជាតិខ្មែរគណៈបកសំរងស៊ីគណៈបកសំនុឲ្យលើខ្លាយទៅជាគណៈបកសង្គ្រោះជាតិនេះយើងមានការមានអារម្មណ៍ក្តុកក្តួលដោយយើងបានបាត់បង់លោកអ៊ំងែតងន់តាំងពីព្រឹកមិញនេះប្រសាសន៍លោកអ៊ំមួយធំដ៏សំខាន់ដែលលោកអ៊ំបានប្រាប់យើងខ្ញុំគឺលោកអ៊ំបានតែងតែមានប្រសាសន៍ថាត្រូវមើលត្រកូលយើងត្រូវមើលមេយើងយើងដូចជាសត្វចាបមួយហ្វូងដ៏ធំចាបនោះហើហើហើយត្រូវតែមើលថាមេយើងហើទៅទឹះណាកុំដើរចោលមេយើងឲ្យសោះមើលទៅតាមទឹះមេយើងចំពោះគណៈបកសង្គ្រោះជាតិយើងលោកអ៊ំចាចាត់ប្រធានចាដែលលោកអ៊ំធ្លាប់ស្គាល់លោកប្រធានសំរងស៊ីតាំងពីលោកប្រធាននៅជាគណៈបកជាតិខ្មែររហូតដល់លោកអ៊ំបានស្គាល់ដោយលោកប្រធានកឹមសុខាដែលលោកប្រធានកឹមសុខាមានឈ្មោះល្បីល្បាញក្នុងការលើកស្ទួយសិទ្ធិមនុស្សលើកជាអ្នកស្នេហាជាតិមួយរូបលោកអ៊ំបានណែនាំឲ្យយើងស្គាល់តម្លៃនៃជាតិអ្វីទៅហៅថាអ្នកជាតិនិយមហើយប្រលឹងអ្នកជាតិនិយមនឹងឯងដែលនៅស្ថិតជាមួយយើងទោះបីលោកអ៊ំបានចាកផុតពីលោកយើងក៏ដោយសូមលោកអ៊ំងែតងល់ប្រលឹងលោកអ៊ំចាក់ទៅតែនៅតែរក្សាយើងហើយយើងជាអ្នកនៅខេត្តបាត់ដំបងខ្ញុំនិយាយខេត្តបាត់ដំបងក៏ដូចជាខេត្តដទៃទៀតទូទាំងប្រទេសជាណាចក្រកម្ពុជាយើងមានអ្នកស្នេហាជាតិលោកអ៊ំលោកតាលោកយាយដែលលោកស្គាល់នៅតម្លៃ
អ្វីទៅជាប្រលឹងខ្មែរលោកស្គាល់ច្បាស់ណាស់លោករក្សាច្បាស់ណាស់ហើយលោកមានកង្វល់ណាស់នៅពេលនៅសប្តាហ៍ថ្ងៃនេះបច្ចុប្បន្ននេះដែលឃើញថាប្រលឹងជាតិយើងកំពុងតែបាត់ម្ដងបន្តិចម្ដងបន្តិចកន្លែងខ្លះបាត់ស្ទើរទាំងអស់ជាប្រពៃណីជាប្រលឹងជាទឹកដីជាធនធានធម្មជាតិជាជាមួយគ្នានឹងលោកអ៊ំដែលបានចាកផុតពីលោកយើងទៅក៏នៅសល់ចាស់ប្រតិចារនៅខេត្តបាត់ដំបងដែលនៅតែរក្សាត្រកូលត្រនំឲ្យគណៈបកសង្គ្រោះជាតិគឺខ្ញុំសូមគោរពជាថ្មីម្ដងទៀតនៅការណែនាំការដឹកនាំដ៏ស្មារតីជាអ្នកស្នេហាជាតិទៅជូនតដល់លោកអ៊ំមុខឃ្លឿលោកអ៊ំយ៉ាក់សាលីហើយជាមួយគ្នានេះដែរជូនទៅដល់លោកអ៊ំសុកយឿនជាអ្នកដែលបានកសាងអ្នកស្នេហាជាតិតាំងជាមួយនឹងលោកប្រធានសំរងស៊ីតាំងពីនៅគណៈបកជាតិខ្មែរយើងបាទចាំច្បាស់លោកអ៊ំសុកយឿនដែលក៏ត្រូវទទួលនៅការរងគ្រោះដោយអយុត្តិធម៌បំផុតដែលនៅគេបានចោទរដ្ឋាភិបាលបានចោទលោកអ៊ំសុកយឿនថាជាអ្នកវីរៈកហើយរហូតដល់ចាប់គាត់ចូលទៅដល់ពន្ធនាគារប្រទេសថៃនៅលោកអ៊ំសុកយឿននៅប្រទេសហ្វិនឡង់ទេជាមួយនឹងរឿងស្នេហាជាតិប្រលឹងជាតិនេះខ្ញុំចង់រំលឹកខ្ញុំរំលឹកខ្លួនខ្ញុំចាស់ចាក៏ថាយើងធ្វើនយោបាយដើម្បីអីយើងធ្វើនយោបាយដើម្បីអីពេលលោកអ៊ំណេតងួនដែលទើបតែស្លាប់មរតទួមរៈភិបព្រឹកមិញនេះលោកអ៊ំមានប្រសាសន៍ប្រាប់យើងទាំងអស់គ្នាថាមើលវងយើងជាវងសັດត្រូវមើលមេថាមេហើទៅណាយើងនៅគណៈបកសង្គ្រោះជាតិយើងមានភពវាសនាដែលមានមេពីអ្នកពីរូបច្បាស់ជាអ្នកស្នេហាជាតិហើយពីរូបនោះគឺបងប្អូនជ្រាបហើយគឺលោកប្រធានកឹមសុខានិងលោកប្រធានស្ដីទីសំណងស៊ីដែលជាមនុស្សតែមួយពីរបូកមកតែមួយប្រលឹងអ្នកស្នេហាជាច្បាស់លាស់ណាស់ដែលយើងបានទទួលនៅអាសនៈឡើងមួយឬកើនច្រើនទៅច្រើនទៅអញ្ចឹងពេលយើងនិយាយអំពីដឹកនាំហើយយើងដើរតាមមេនោះយើងត្រូវឲ្យដឹងឲ្យច្បាស់ថាមេនោះមេរបស់យើងគឺជាមេអ្នកស្នេហាជាតិពិតប្រាកដមេដែលយកប្រលឹងជាតិយកមកដឹកនាំមេដែលយកប្រលឹងជាតិមកការពារមកការពារទឹកដីយើងមាតុភូមិបដបវរយើងហើយយើងមានអ្នកដឹកនាំនៅគ្រប់ខេត្តទាំងអស់ជាអ្នកស្នេហាជាតិហើយយើងដឹងហើយដូចជាលោកអ៊ំដែលខ្ញុំបានរៀបរាយដាក់ឈ្មោះតាំងពីលោកអ៊ំត្រឿងពលៈដែលបានស្លាប់ទៅហើយលោកអ៊ំង៉ែតងោនដែលបានមរណភាពព្រឹកមិញលោកអ៊ំលោកអ៊ំដែលនៅសល់ទៀតគាត់ទាំងអស់គាត់មិនមែនជាអុកញ៉ាទេគាត់មិនមែនជាអ្នកមានទ្រព្យសម្បត្តិទេតែគាត់មានប្រលឹងជាតិគ្មានអ្វីកាត់ថ្លៃបានទ
ទេតាមរយៈការណែនាំនឹងហើយពីលោកតាលោកអ៊ំលោកជាតែជាអ្នកស្នេហាជាតិរហូតមកដល់មេដឹកនាំជាតិគឺលោកប្រធានកឹមសុខានិងលោកប្រធានសំណាស៊ីនឹងហើយដែលជាអ្នករក្សាជានិមិត្តរូបនៃប្រលឹងជាតិពិតប្រាកដដូច្នេះខ្ញុំថានិយាយថាខ្ញុំចុះប៉ុន្តែខ្ញុំជឿជាក់ថាសហការីរបស់យើងទាំងអស់មានឧត្តមគតិដូចគ្នាជាអ្នកស្នេហាជាតិទោះបីជាជួបប្រទះនឹងវិបត្តិនៅក្នុងចំពោះមុខរៀងរាល់ថ្ងៃអស់រយៈពេលជាង20ឆ្នាំក៏ប៉ុន្តែឧត្តមគតិរបស់យើងយើងមិនដែលលក់យើងមិនដែលចោលយើងមិនដែលងាកថយពីការតស៊ូតស៊ូដើម្បីគោលដៅតែមួយរក្សាប្រលឹងជាតិប្រលឹងជាតិបងប្អូននៅឱកាសនេះនៅពេលនេះគឺជាពេលដ៏សំខាន់ដែលយើងទាំងអស់គ្នាត្រូវតែគិតពិចារណាសារឡើងវិញឲ្យច្បាស់ឲ្យច្បាស់ឯកភាពគ្នានៅក្នុងការរកជាអ្នកប្រជាធិបតេយ្យជាអ្នកស្នេហាជាតិឯកភាពគ្នាជារង្វង់តែមួយតែមួយទោះបីជាយើងមានពេលខ្លះមានគំនិតខ្វែងគ្នាបន្តិចបន្តួចក៏ប៉ុន្តែត្រូវតែរក្សាឲ្យច្បាស់ក្បួយចិត្តសិទ្ធិមានសូមគោរពក្មួយបានថែរក្សាប្រលឹងជាតិថែរក្សាឧត្តមគតិរបស់ក្មួយរហូតដល់ចូលគេដាក់ក្មួយដល់អយុត្តិធម៌ចូលពន្ធនាគារនៅខេត្តបៃលិនក្មួយនៅតែចេញមកក្មួយនៅតែអង្អាចក្លាហានថាក្មួយមិនលក់ឧត្តមគតិក្មួយទេអរគុណណាក្មួយសិទ្ធីនៅសល់ច្រើនទៀតជាអ្នកស្នេហាជាតិនៅជាប់នៅពន្ធនាគារហើយជាពិសេសគឺលោកប្រធានកឹមសុខាចឹងយើងសួរថានៅពេលដែលលោកប្រធានយើងលោកប្រធានកឹមសុខាលោកនៅជាប់ពន្ធនាគារកុំថាឡើយថាយើងគួរគិតពិចារណាទៅសុំអង្វរគេឲ្យបានសិទ្ធិនយោបាយមកវិញកុំថាឡើយខាគិតមួយវិនាទីកន្លះវិនាទីក៏មិនគិតដល់រឿងនឹងដែរជាពិសេសនៅពេលដែលលោកប្រធានកឹមសុខានៅជាប់ពន្ធនាគារហើយនៅថ្ងៃនេះដែលយើងមានអារម្មណ៍ក្តុកក្តួលមានចិត្តមិនសប្បាយមិនរីករាយបាននោះគឺយើងឃើញអ្នកស្នេហាជាតិលោកបានស្លាប់លោកបួសលោកបានទទួលមរណភាពចាក់ពីយើងក៏ប៉ុន្តែយើងត្រូវតែរក្សាប្រលឹងអ្នកស្នេហាជាតិនឹងចាខ្ញុំមិនយល់ទេមិនយល់តតែសោះថាយើងអាចឃ្លាតឆ្ងាយពីឧត្តមគតិយើងខ្ញុំអត់យល់ទេការដែលអាចបានធ្វើជាអ្នកនយោបាយវិញយើងត្រូវធ្វើដើម្បីឲ្យរះជាអ្នកឲ្យសិតមកយើងហើយសិតនៅយើងមានតែហើយឲ្យរះជាអ្នកបោះឆ្នោតឲ្យយើងធ្វើជាអ្នកនយោបាយយើងបន្តទៅទៀតយើងអត់មានត្រូវការឲ្យអ្នកមានអំណាចណាច្បាប់អីណាច្បាប់អ្នកអឹមបច្ចការយកមកប្រាប់យើងថាត្រូវតែទៅសំភះសុំ
ទោះគេសុំអង្វរគេឲ្យគេលើកលែងទោះដើម្បីយើងស្មានសិទ្ធិធ្វើនយោបាយទេទួអញ្ចឹងវាអត់កើតអត់កើតតើប្រលឹងយើងជាអ្នកស្នេហាជាតិនៅឯណាធ្វើនយោបាយដើម្បីអីដើម្បីទៅសុំគេសុំសិទ្ធិពីគេទៅឲ្យទៅអង្វរគេឲ្យទៅធ្វើនយោបាយនៅក្រោមម្លប់គេហ្នឹងគេអត់មានធ្វើឲ្យម្លប់មកយើងទេមានតែអ្នកស្នេហាជាតិទេដែលផ្ដល់ម្លប់មកឲ្យយើងចា៎ឲ្យតម្លៃអ្នកស្នេហាជាតិម្លប់អ្នកស្នេហាជាតិតែលោកតាលោកយាយចាស់ព្រឹទ្ធាចារ្យទាំងឡាយដែលបានថែរក្សាទុកឲ្យយើងរហូតដល់ដង្ហើមចុងក្រោយរបស់លោកបង្ហាញយកបង្ហាញឲ្យយើងថាគុំបាត់គុំបោះបង់ប្រលឹងអ្នកស្នេហាជាតិឲ្យសោះដូច្នេះគ្មានត្រូវការអីមកជជែកគ្នាមកសុំអង្វរមកដាក់សុំឲ្យបានធ្វើជាសិទ្ធធ្វើនយោបាយវិញផ្ទុយទៅវិញអ្នកដែលគេធ្វើច្បាប់ទម្លុបប្រលឹងអ្នកស្នេហាជាតិអ្នកនោះទេជាអ្នកដែលអស់សង្ឃឹមឥឡូវចាប់ដើមយក fresh news ចាប់ដើមយកព័ត៌មានមិនដឹងព័ត៌មានអីខ្លះថាអ្នកនេះចូលទៅគេហើយអ្នកនេះចូលទៅគេហើយសុំសិទ្ធគេហើយនេះគឺជាការមិនពិតទាល់តែសោះដូច្នេះយើងជាអ្នកស្នេហាជាតិយើងខ្ញុំអាយុ65ឆ្នាំហើយចាខ្ញុំយកបើសិនជាខ្ញុំបានគិតមួយវិនាទីក៏ខ្ញុំខ្មាស់មួយក្មួយដែលជាយុវជននៅកូរ៉េនៅជប៉ុននៅប្រទេសថៃដែលនៅប្រទេសម៉ាឡេស៊ីនៅប្រទេសដទៃទៀតដែលក្មួយចាក់ផុតពីឪពុកម្ដាយទៅធ្វើពលករចំណាក់ស្រុកហើយក្មួយនៅតែស្នេហាជាតិនៅតែធ្វើសកម្មភាពដើម្បីការពារផលប្រយោជន៍ទឹកដីខ្មែរផលតការពារអ្វីដែលជាតម្លៃអ្នកស្នេហាជាតិយើងបើសិនជាយើងក្នុង118រូបយើងមានទៅគិតអំពីច្បាប់ដ៏អយុត្តិធម៌ច្បាប់មហាអស្ចារ្យដែលធ្វើឲ្យយើងបាត់បង់គណៈបកយើងឲ្យប្រធានយើងលោកប្រធានយើងជាប់ពន្ធនាគារឲ្យលើឲ្យយើងមកសុំទោសគេយើងទៅគិតរឿងនឹងកើតទេវាអត់កើតហើយបើយើងមកគិតថាបើយើងមិនបានសិទ្ធធ្វើនយោបាយនៅពេលនេះប្រយ័ត្នយ៉ាប់តែដល់ចូលឆ្នាំខ្មែរអស់សិទ្ធទៅឬមួយក៏ចំដល់បោះឆ្នោតលើក្រោយយើងអស់មានសិទ្ធធ្វើការបោះឆ្នោតទៅបងប្អូនចំពោះខ្ញុំវិញចាខ្ញុំជឿជាក់ណាស់ថាសិទ្ធធ្វើនយោបាយគឺមានរហូតកំពុងឥឡូវកំពុងធ្វើនយោបាយនឹងបន្តធ្វើនយោបាយទៅទៀតគ្មានត្រូវការសុំអ្នកណាពីអ្នកណាសុំសិទ្ធនឹងមកវិញទេគ្មានត្រូវការទេក្រៅតែពីយកតួនាទីយកឱកាសហើយយកឧត្តមគតិជាតិនេះទៅការពារផលប្រយោជន៍អ្នកដែលបានបោះឆ្នោតជ្រើសរើសឲ្យគណៈបកសង្គ្រោះជាតិជាជំរើសតែមួយគត់ដើម្បីឈានទៅការប្រោះប្រលោដោយវិជ្ជមាននេះអាហ្នឹងបញ្ជាក់ត្រឹកទៅចា៎ដូច្នេះខ្ញុំសូមរំលឹកជាថ្មីម្ដងទៀតថាប្រលឹងអ្នកស្ពេយើងធ្វើនយោបាយចំពោះខ្ញុំស
ព្រលឹងអ្នកស្នេហាជាតិសន្តិទ្ធនៅក្នុងអារម្មណ៍របស់ខ្ញុំជានិច្ចនៅសម្បញ្ញៈរបស់ខ្ញុំជានិច្ចហើយខ្ញុំបានជួបបានស្គាល់បានធ្វើការងារកំពុងតែធ្វើការងារជាមួយអ្នកស្នេហាជាតិរាប់ម៉ឺនរាប់សែនរាប់លានអ្នកដូច្នេះយើងជាអ្នកស្នេហាជាតិយើងអត់មានត្រូវការអីនឹងទៅសុំគេធ្វើនយោបាយវិញទេធ្វើនយោបាយទៅមិនសុំអ្នកណាទេឯកភាពគ្នាទៅដោះយកទឹកដីយើងមកវិញដោះយកលទ្ធិប្រជាធិបតេយ្យមកវិញដោះលោកប្រធានកឹមសុខាឲ្យចាក់ផុតពីទីខំខាំងមកវិញនឹងយើងនឹងបានធ្វើនយោបាយហើយមិនទៅសុំអ្នកណាទេដូច្នេះជាពិសេសខ្ញុំមិនចង់ថាយើងនៅថ្នាក់ជាតិយើងនៅថ្នាក់លើមានថ្នាក់ក្រោមមានថ្នាក់លើអីទេខ្ញុំនិយាយអំពីយើងជាអ្នកស្នេហាជាតិដូចគ្នាអ្នកនៅមូលដ្ឋានគេលំបាកយ៉ាងម៉េចខ្ញុំចង់និយាយអំពីអ្នកមូលដ្ឋានគេលំបាកយ៉ាងម៉េចជាង 5,000 អ្នកនេះគេមានតែគិតអំពីថាទៅសុំសិទ្ធិមកវិញទេមានអ្នកចាក់ចេញពីគ្រួសារមានអ្នកនៅពន្ធនាគារអ្នកទៅថៃអ្នកទៅហ្វីលីពីនអ្នកទៅគ្រប់ទីកន្លែងទាំងអស់ដោយសារការរក្សាមនសិការជាតិនឹងឯងមានឬសូបងប្អូនក្រុមប្រឹក្សាឃុំសង្កាត់យើងគាត់គិតពិចារណាអំពីសុំសិទ្ធិធ្វើនយោបាយទេដោយសារគាត់មិនព្រមនឹងហើយបានជាណូគណៈបកខាងនោះណាក់ដឹកនាំនៅខាងនោះគេចលាចលមួយថ្ងៃមួយថ្ងៃគិតតែពីគម្រាមកំហែងគម្រាមកំហែងអ្នកទាំងនោះអត់មានកង្វល់អត់មានអត់មានបំណងអ្វីសោះនៅក្នុងការធ្វើនយោបាយដើម្បីថែរក្សាផលប្រយោជន៍ជាតិទេអត់ទាល់តែសោះតែយើងទៅវិញថ្ងៃនេះខ្ញុំមានបានដំណឹងថាមានក្រុមប្រឹក្សាយើងកំពុងតែភៀសខ្លួនទៅទៀតហើយខ្ញុំអត់នៅស្ងៀមទេយើងខ្ញុំអត់នៅស្ងៀមទេបងប្អូនយើងខ្ញុំបានដាក់លិខិតប្តឹងហើយនៅថ្ងៃស្អែកគឺជាថ្ងៃដែលខ្ញុំនឹងបញ្ចេញលិខិតនេះទាំងអស់ក្នុងនាមយើងខ្ញុំជាស្ត្រីនៅក្នុងគណៈបកសង្គ្រោះជាតិចា៎យើងត្រូវមានការទទួលខុសត្រូវនៅចំពោះមុខជាតិយើងយើងត្រូវតែមានការទទួលខុសត្រូវនៅចំពោះអ្នកបោះឆ្នោតឲ្យយើងឈៀងពាក់កណ្ដាលនគរយើងត្រូវតែមានការទទួលខុសត្រូវនៅចំពោះយុវជនយើងយើងត្រូវតែមានការទទួលខុសត្រូវនៅក្នុងការរក្សាប្រដឹកជាតិចា៎ជាចុងក្រោយបំផុតបងអស់នេះនៅថ្ងៃនេះជាថ្មីម្ដងទៀតខ្ញុំមានអារម្មណ៍ក្តុកក្តួលជាពិសេសក្នុងនាមខ្ញុំជាអ្នកដឹកនាំមួយរូបនៃគណៈបក្សសង្គ្រោះជាតិនៅខេត្តបាត់ដំបងដែលយើងព្រឹកមិញនេះប្រហែលជាម៉ោង 2:40 នាទីព្រឹកមិញយើងបានបាត់បង់លោកអ៊ំងែកងនជាអ្នកជាចាស់ប្រតិចារជាអ្នកស្នេហាជាតិ
នៅខេត្តបាត់ដំបងយើងសូមវិញ្ញាណខណ្ឌលោកអ៊ំង៉ែតង៉ធ្វើដំណើរទៅភពថ្មីអត់បានសុខសេចក្ដីសានហើយយើងមិនភ្លេចជាដាច់ខាតនៅឧត្តមគតិដ៏ថ្លៃថ្លានៃលោកអ៊ំង៉ែតង៉ក៏ដូចជាអ្នកស្នេហាជាតិដទៃទៀតដែលបានពលីជីវិតដើម្បីជាតិរក្សាប្រលឹងជាតិយើងបងប្អូនសូមអរគុណសូមជម្រាបលាគ្នារាត្រីសួស្តី